ជំរាបសួរនិងស្វាគមន៍បងប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះមុំសៀនឹងបង្ហាញបងប្អូនពីវិធីធ្វើស្ក្រាប់ខាត់ស្បែកឲ្យសខ្ចីនិងជួយឲ្យសាច់ចាំស្អាតភ្លឺថ្លាពីខាងក្នុងដែលប្រើក្នុងរយៈពេលខ្លីស្ក្រាប់ខាត់ស្បែកនេះមិនត្រឹមតែប្រើសម្រាប់ជួយឲ្យស្បែកសប៉ុណ្ណោះទេតែថែមទាំងអាចប្រើសម្រាប់បំបត្តិក្លៀកខ្មៅនិងកម្ចាត់ក្លិនក្លៀកមិនល្អបានផងដែររូបមន្តនេះប្រើបានទាំងបុរសនិងនារីហើយស្ត្រីមានផ្ទៃពោះក៏អាចប្រើស្ក្រាប់ខាត់ស្បែកនេះបានផងដែរតោះតើមើលពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដែលយើងនឹងត្រូវការមានដូចជាអំពិលទុំសុទ្ធអំបិលម៉ត់និងក្រូចឆ្មាឥឡូវនេះសូមដាក់អំពិលទុំប្រហែល1ខាំចូលទៅក្នុងចានដែលស្អាតបន្ទាប់មកដាក់ទឹកក្រូចឆ្មាចំនួន3ស្លាបព្រាបាយសូមកូរច្របល់រហូតដល់សាច់អំពិលទុំបែកចូលគ្នាបានល្អអំពិលទុំនិងទឹកក្រូចឆ្មាសម្បូរទៅដោយវីតាមីន C ដែលជួយសម្អាតស្បែកធ្វើឲ្យស្បែករបស់បងប្អូនស្រស់ថ្លាស្បែកភ្លឺរលោងជាងមុនបន្ទាប់មកដាក់ស៊ុត1គ្រាប់បងប្អូនអាចប្រើស៊ុតមាន់ឬស៊ុតទាក៏បានស៊ុតគឺអាចជួយធ្វើឲ្យស្បែកសភ្លឺរលោងអាចប្រើបានទាំងស្បែកស្ងួតនិងស្បែកខ្លាញ់បន្ទាប់មកដាក់អំបិលម៉ត់3ស្លាបព្រាបាយអំបិលធម្មជាតិមានផ្ទុកសារធាតុរ៉ែដូចជាប៉ូតាស្យូមម៉ាញ៉េស្យូមនិងកាល់ស្យូមដែលជួយកាត់បន្ថយការរលាកជួយឲ្យស្បែកភ្លឺថ្លានិងថែមទាំងជួយពង្រឹងស្បែកបានទៀតផងអំបិលក៏ជាអ្នកខាត់ស្បែកដ៏ល្អនិងមានលក្ខណៈសម្បត្តិប្រឆាំងនឹងមេរោគប្រសិនបើបងប្អូនមានស្បែកស្ងួតខ្លាំងអាចបន្ថែមប្រេងវីតាមីន E ប្រេងដូងឬប្រេងអូលីវរូបមន្តនេះនឹងជួយសម្អាតស្កោសិកាស្បែកដែលងាប់ចេញនិងធ្វើឲ្យស្បែករបស់បងប្អូនមើលទៅសមម៉ត់ទន់រលោងស្ក្រាប់ខាត់ស្បែករបស់យើងគឺបានរួចរាល់សូមខាត់ថ្នមៗនៅលើដៃជើងនិងនៅលើកន្លែងណាដែលបងប្អូនចង់ឲ្យសបន្ទាប់ពីខាត់រួចរាល់ហើយសូមទុកចោលរយៈពេល10ទៅ15នាទីលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេឬក្រែមផ្ដោតសំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅទន់សមម៉ត់និងភ្លឺថ្លាជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ